ជម្រាប សួរ បងប្អូន ប្រិយ មិត្ត ដែល និយម តាម ដាន ស្ដាប់ ព័ត៌មាន តាម បណ្ដា សង្គម YouTube ទាំង អស់ គ្នា វ៉ាវ បង្ហាញ មុខ គ្រូ ដើម ម៉ូត កម្ពុជា 2 រូប កំពុង តែ ផ្ទុះ ល្បី ខ្លាំង ឯ ស្ទីល ស្លៀក ពាក់ វិញ ញាក់ កប សារី ដើម្បី ឲ្យ ដឹង កាន់ តែ ច្បាស់ អំពី រឿង រ៉ាវ តាក់ទង ទៅ នឹង អត្ថបទ នេះ ប្រោះ ឥឡូវ នេះ បវ កញ្ញា ក៏ ដូច ជា អ្នក ដើម ម៉ូត គឺ ពុត ជា ពេញ និយម នឹង នៅ ក្នុង បណ្ដាញ ចា ការ គាំទ្រ របស់ មហាជន ដូច ជា ថ្នាក់ អន្តរជាតិ ទៀត ផង ហើយ ពេល នេះ មក ស្គាល់ ទាំង អស់ គ្នា នៅ គ្រូ ដើម ម៉ូត របស់ កម្ពុជា យើង 2 រូប ដែល ល្បី ខ្លាំង សម្រាប់ ចា ឆ្នាំ 2021 នេះ សូម ប្រិយ មិត្ត ចុច Subscribe និង Like ថ្ងៃ នេះ ព័ត៌មាន យើង ខ្ញុំ នឹង លើក ចូល គ្រូ បង្ហាញ ដើម ម៉ូត ផ្នែក ចា ខិតវល ចំនួន 2 រូប មក ជម្រាប ជូន ដល់ បងប្អូន ទាំង អស់ គ្នា គ្រូ 2 រូប នេះ ហាក់ មាន ឈ្មោះ ល្បី រន្ទឺ ខ្លាំង នៅ ក្នុង ប្រទេស និង ក្រៅ ប្រទេស ជាង គេ ទៅ ទៀត បើ ក្រឡេក ទៅ មើល ការ តប តែង ខ្លួន ផ្ទាល់ របស់ គ្រូ ដើម ម៉ូត ទាំង 2 នាក់ នេះ វិញ ភាក ច្រើន ជឿ រើស ការ តប តែង ខ្លួន បែប ចា fashion ជា មួយ នឹង ស្បែក ជើង កែង ខ្ពស់ ខ្ពស់ ដោយ ស្រី ស្រី ខ្លះ មិន អាច ពាក់ ដើរ បាន ដូច លោក ក៏ មាន ដែរ លោក អែម រៀម ចា ទី 1 លោក អែម រៀម ក្រោយ ពី វិល ត្រឡប់ មក កម្ពុជា បន្ទាប់ ពី បញ្ចប់ ថ្នាក់ បណ្ឌិត ឆ្នៃ ម៉ូត មក ពី ប្រទេស បារាំង លោក អែម រៀម មិន ត្រឹម តែ ខ្លាយ ទៅ ជា អ្នក ឆ្នៃ ម៉ូត ល្បី ឈ្មោះ នោះ ឡើយ លោក ក៏ ខ្លាយ ទៅ ជា គ្រូ បង្ហាត់ ដើរ បង្ហាញ ម៉ូត ដូច គ្នា ដែរ ក្នុង នោះ លោក អែម រៀម បាន បញ្ចេញ ស្នាដៃ ដែល ជា ច្រើន ក្នុង ការ ឆ្នៃ ម៉ូត សម្លៀក បំពាក់ បែប សម័យ ផង និង បុរាណ ផង ព្រម ទាំង បាន ផ្ដល់ ចំណេះ ដឹង ផ្នែក ដើម ម៉ូត ដល់ តារា បង្ហាញ ម៉ូត ជា ច្រើន ទៀត គ្រូ បង្វឹត ម៉ូត រូប នេះ មិន ចា ក៏ មាន ស្ទីល នៃ ការ តប តែង ខ្លួន មិន ដែរ ដោយ ជា រឿយៗ លោក តែង តែ ដើរ ជ្រើស រើស ការ តប តែង ខ្លួន បែប ចា fashion ក្នុង ឈុត ជា នារី ប្រុស ទាំង ពាក់ ស្បែក ជើង កែង ខ្ពស់ ខ្ពស់ ខ្លាំង ទៀត ផង លោក អ្នក ក៏ បាន ដឹង ហេតុ ថា លោក អែម រៀម ក៏ ជា អ្នក ឆ្នៃ ម៉ូត សម្លៀក បំពាក់ ក្នុង បទ វីរៈ នារី របស់ កញ្ញា ទេព ប្រឹក គឺ ពិត ជា លេច ធ្លោ ខ្លាំង ណាស់ នឹង ម្នាក់ លាន មុត សរសើរ គ្រប់ គ្នា 2 លោក គ្រូ ចា អូលីវ៉ា កុង លោក អែម សៃហា ហៅ អូលីវ៉ា កុង ជា អ្នក ឆ្នៃ ម៉ូត ល្បី ឈ្មោះ និង ជា អ្នក ជំនាញ ដើរ ម៉ូត មាន ឈ្មោះ ចា ល្បី សុស សាយ មិន ធម្មតា ដែរ លោក អូលីវ៉ា កុង បាន បង្ហាញ ស្នាដៃ ក្នុង ការ បញ្ចេញ ម៉ូត សម្លៀក បំពាក់ ឲ្យ តារា ជា ច្រើន នៅ ក្នុង ប្រទេស កម្ពុជា របស់ យើង នឹង មាន សាលា បង្រៀន ដើម ម៉ូត ផ្ទាល់ ខ្លួន ទៀត ផង លោក អូលីវ៉ា កុង ក៏ តែង តែ បង្ហាញ ឈុត ចា fashion សម្រាប់ ខ្លួន ឯង យ៉ាង ទាក់ទាញ ជា រឿយៗ ព្រម ទាំង អម នឹង ស្បែក ជើង កែង ខ្ពស់ ខ្ពស់ ខ្លាំង មិន ធម្មតា ដែល នារី ខ្លះ មិន ហ៊ាន នឹង ពាក់ ដល់ ដូច លោក បាន ផង នេះ គឺ ជា រឿង រ៉ាវ មួយ ដែល ភ្ញាក់ ផ្អើល បំផុត ដែល ជា ប្រភេទ មនុស្ស ប្រុស ទេ ប៉ុន្តែ ពួក គាត់ មាន ដង ខ្លួន រវល់រវល់ នឹង ការ ឆ្នៃ ប្រឌិត ដើម ម៉ូត របស់ ពួក គាត់ គឺ ពិត ជា ប៉ុន ប្រសប ខ្លាំង ណាស់ មិន ធម្មតា ត្រង់ ថា ពាក់ ស្បែក ជើង កែង ខ្ពស់ ខ្លាំង បំផុត ចង់ ពី ទឹក ទៅ ហើយ ប៉ុន្តែ ជើង លោក នៅ តែ ទន់ ដើរ បង្ហាញ ម៉ូត បាន យ៉ាង ល្អ ប្រណិត ធ្វើ ឲ្យ ម្នាក់ ម្នាក់ ឃើញ ហើយ មិន សរសើរ មិន បាន ទេ ជា ពិសេស គ្រូ ដើម ម៉ូត ម្នាក់ រូប នេះ ផង ដែរ ក៏ ជា អ្នក ឆ្នៃ ម៉ូត សម្លៀក បំពាក់ ដ៏ ទាន់ សម័យ និង មាន សាលា ផ្ទាល់ ខ្លួន ដែល បើក បង្រៀន ការដើរម៉ូតដល់ជួរអវ័យចំនួនក្រោយផងដែរនេះពុតជាអ្នកដែលល្បីរន្ទឺផ្នែកដើរម៉ូតនៅកម្ពុជារបស់យើងក៏ដូចជាអ្នកឌីហ្សាញសម្លៀកបំពាក់សម្រាប់ចាសម័យនិងបុរាណយ៉ាងល្បីសុះសាយផងដែរជាពិសេសដូចលោកអែមរៀមអញ្ចឹងលោកឆ្នៃម៉ូតសម្លៀកបំពាក់ឲ្យបាត់វិរៈនារីឲ្យទេពប្រឹកស្លៀកពាក់គឺពុតជាលយខ្លាំងណាស់ក្នុងឈុតនីមួយនីមួយពុតជាស្រស់ស្អាតនិងទាក់ភ្នែកបុរាណនៃសម័យគឺពុទ្ធជាទេពខុសលមិនធម្មតាឡើយចាអត្តបទព័ត៌មានមួយនេះគឺមានតែប៉ុណ្្នឹង channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា